របាយការណ៍បូកសរុបនៅក្នុងឱកាសនៃកិច្ចប្រជុំកំពូលអាស៊ានឆ្នាំ2022និងកិច្ចប្រជុំកំពូលពាក់ព័ន្ធដែលប្រព្រឹត្តទៅនៅរាជធានីភ្នំពេញអ្នកអង្គការគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាប្រធានក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានឆ្នាំ2022បានអញ្ជើញចូលរួមកិច្ចប្រជុំសំខាន់ៗដូចខាងក្រោម 1. វេទិកាជំរុញពាណិជ្ជកម្មនិងវិនិយោគកម្ពុជាវៀតណាមអ្នកអង្គការគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាប្រធានក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានអញ្ជើញចូលរួមនិងថ្លែងសន្ទរកថានៅក្នុងវេទិកាជំរុញវិនិយោគនិងពាណិជ្ជកម្មកម្ពុជាវៀតណាមដែលប្រព្រឹត្តទៅនៅថ្ងៃទី 8 ខែវិច្ឆិកាឆ្នាំ2022ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមផាមមិញជិញនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមព្រមទាំងមានការអញ្ជើញចូលរួមពីមន្ត្រីជាន់ខ្ពស់តំណាងក្រសួងស្ថាប័នដែលពាក់ព័ន្ធនិងធុរជនប្រទេសទាំងពីរចំនួនជាង300នាក់ថ្លែងក្នុងឱកាសនៃវេទិកានេះអ្នកអង្គការគិតមេងមានប្រសាសន៍ថ្លែងអំណរគុណចំពោះរដ្ឋាភិបាលប្រទេសទាំងពីរដែលបានរៀបចំវេទិកាដ៏មានសារៈសំខាន់នេះដើម្បីជំរុញវិនិយោគនិងពាណិជ្ជកម្មរវាងប្រទេសទាំងពីរក៏ដូចជាផ្ដល់នូវព័ត៌មានដ៏ជាក់លាក់អំពីវិស័យសក្តានុពលនិងកាលានុវត្តភាពនៅកម្ពុជានិងវៀតណាមវេទិកានេះនឹងរួមចំណែកពង្រឹងកិច្ចសហប្រតិបត្តិការនិងលើកកម្ពស់ទំនាក់ទំនងប្រទេសទាំងពីរអ្នកអង្គការប្រធានបានគូបញ្ជាក់ថាវៀតណាមគឺជាដៃគូពាណិជ្ជកម្មនិងវិនិយោគដ៏ធំមួយរបស់កម្ពុជាទំហំពាណិជ្ជកម្មទ្វេភាគីបន្តកើនឡើងជាប្រចាំនៅក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយមកនេះទំហំពាណិជ្ជកម្មទ្វេភាគីមានការកើនឡើង$9 លាននៅក្នុងឆ្នាំ2022នេះអ្នកអង្គការបានជំរុញវិនិយោគិនវៀតណាមពង្រឹងនិងពង្រីកការវិនិយោគនៅកម្ពុជានិងលើកឡើងអំពីវិស័យសក្តានុពលសំខាន់ៗដែលវិនិយោគិនវៀតណាមអាចពិចារណាពិនិត្យលទ្ធភាពវិនិយោគបានរួមមានដូចជាកសិពាណិជ្ជកម្មនិងការកែច្នៃម្ហូបអាហារទេសចរសំណង់សម្ភារៈផ្ទះបាយរថយន្តសម្ភារៈផលិតថាមពលនិងឱសថជាដើម 2. កិច្ចប្រជុំត្រៀមលក្ខណៈរបស់ក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ាននារសៀលថ្ងៃទី 9 ខែវិច្ឆិកាឆ្នាំ2022វេលាម៉ោង 2 រសៀលអ្នកអង្គការគិតមេងប្រធានក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានដឹកនាំកិច្ចប្រជុំក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានពិភាក្សាអំពីការរៀបចំកិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគអាស៊ាននិងការត្រៀមលក្ខណៈចូលរួមកិច្ចសន្ទនារវាងក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ាននិងប្រមុខរដ្ឋាភិបាលអាស៊ាន 3. កិច្ចប្រជុំទ្វេភាគីជាមួយនឹងប្រធានអង្គការពាណិជ្ជកម្មក្រៅប្រទេសជប៉ុននារសៀលថ្ងៃទី 9 ខែវិច្ឆិកាឆ្នាំ2022វេលាម៉ោង 3:30 នាទីរសៀលអ្នកអង្គការគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាប្រធានក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានទទួលជួបពិភាក្សាការងារជាមួយនឹងលោក Nobuhiko Basasaki ប្រធានអង្គការពាណិជ្ជកម្មក្រៅប្រទេសជប៉ុនជំនួបធ្វើឡើងនៅក្នុងគោលបំណងពង្រឹងនិងពង្រីកទំនាក់ទំនងរវាងស្ថាប័នទាំងពីរក៏ដូចជាពិនិត្យលទ្ធភាពរៀបចំព្រឹត្តិការណ៍រួមគ្នាដើម្បីជំរុញធុរកិច្ចនិងវិនិយោគជប៉ុនមកកម្ពុជានិងអាស៊ានទាំងមូល 4. កម្មវិធីពានរង្វាន់ធុរកិច្ចអាស៊ានសភាពាណិជ្ជកម្មកម្ពុជានិងក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានបានរៀបចំកម្មវិធីពានរង្វាន់ធុរកិច្ចអាស៊ានឆ្នាំ2022ប្រកបទៅដោយជោគជ័យនៅថ្ងៃទី 9 ខែវិច្ឆិកាឆ្នាំ2022ដែលប្រព្រឹត្តទៅក្រោមអធិបតីភាពឯកឧត្តមប៉ានសូរស័ក្តិរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងជាប្រធានកិច្ចប្រជុំរដ្ឋមន្ត្រីសេដ្ឋកិច្ចអាស៊ានឆ្នាំ2022និងមានការអញ្ជើញចូលរួមពីឯកឧត្តមវង្សសីវិសុទ្ធរដ្ឋលេខាធិការប្រចាំការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាបរិធលបាលនៃមូលនិធិអភិវឌ្ឍសហគ្រិនភាពឯកឧត្តមរដ្ឋមន្ត្រីសេដ្ឋកិច្ចអាស៊ានឯកឧត្តមអគ្គលេខាធិការអាស៊ានឯកអគ្គរដ្ឋទូតមន្ត្រីជាន់ខ្ពស់និងធុរជនបណ្ដាប្រទេសអាស៊ាននិងដៃគូអាស៊ានជាង700នាក់ពានរង្វាន់ធុរកិច្ចអាស៊ានគឺជាពានរង្វាន់កម្រិតខ្ពស់ប្រចាំតំបន់អាស៊ានដែលរៀបចំឡើងដោយក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានដើម្បីទទួលស្គាល់ក្រុមហ៊ុនឆ្នើមរបស់អាស៊ានដែលបានចូលរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចវិស័យឯកជននិងសង្គមនៅក្នុងឆ្នាំ2022នេះក្រុមហ៊ុនដែលឈ្នះជាជ័យលាភីពានរង្វាន់ធុរកិច្ចអាស៊ានមានចំនួន19ក្រុមហ៊ុនដែលក្នុងនោះមានក្រុមហ៊ុនកម្ពុជាចំនួន7រួមមានធនាគារ Wingbank PLC តំបន់សេដ្ឋកិច្ចពិសេសភ្នំពេញក្រុមហ៊ុន EasyCom Co Ltd
ក្រុមហ៊ុន Gold Hill Enterprise Cambodia Ltd ក្រុមហ៊ុន Conforel Co Ltd ធនាគារ AC Leader Bank PLC និងក្រុមហ៊ុន A Plus Consulting Co Ltd ការប្រកួតប្រជែងពានរង្វាន់ធុរកិច្ចអាស៊ានផ្ដោតទៅលើវិស័យសំខាន់ចំនួន3គឺវិស័យអតិភិបឧត្តមភាពសហគ្រាសធុនតូចនិងមធ្យមនិងការអភិវឌ្ឍជំនាញក្រៅពីនេះក៏មានពានរង្វាន់ពិសេសផងដែរប្រគល់ជូនឥស្សរជនឬស្ថាប័នដែលបានចូលរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចអាស៊ានវិស័យឯកជននិងសង្គមជាតិឥស្សរជននិងស្ថាប័នដែលទទួលបានពានរង្វាន់ពិសេសរួមមានឯកឧត្តមដាតុលឹមចុកហុយអគ្គលេខាធិការអាស៊ានធនាគារជាតិនៃកម្ពុជា Dynamic Technology SDN BHD Brunei The Republic Union of Myanmar Mayawadi Border Dredge Chamber of Scammer Myanmar BAC Education Group Malaysia BCEL Lao Acquire Financing Philippines Liquid Group សង្ហបុរី Bangkok Bank Public Company Limited Thai C Bank របស់វៀតណាមថ្លែងនៅក្នុងឱកាសនៃពិធីជប់លៀងកម្មវិធីពានរង្វាន់ធុរកិច្ចអាស៊ានអ្នកអង្គការគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាប្រធានក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានបានគូបញ្ជាក់ថាឆ្នាំ2022គឺជាពេលវេលាដ៏លំបាកនិងប្រឈមសម្រាប់យើងទាំងអស់គ្នាពានរង្វាន់ធុរកិច្ចអាស៊ានគឺជាពានរង្វាន់ដ៏មានសារៈសំខាន់ដែលរំលឹកយើងអំពីការទទួលស្គាល់និងការរំលេចនៅរឿងដ៏ជោគជ័យនៅអាស៊ីអាគ្នេយ៍ខ្ញុំសូមចូលរួមអបអរសាទរដល់ជ័យលាភីទាំងអស់យើងប្រារព្ធពិធីអបអរសាទរជាមួយគ្នាដើម្បីស្មារតីសហគ្រិនសហគមន៍ធុរកិច្ចអាស៊ាន 5. កិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគអាស៊ានឆ្នាំ2022សភាពាណិជ្ជកម្មកម្ពុជាសហការជាមួយនឹងក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ាននឹងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគអាស៊ានឆ្នាំ2022ដែលប្រព្រឹត្តទៅនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2022នៅរាជធានីភ្នំពេញនៃព្រះរាជាណាចក្រកម្ពុជាកិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគអាស៊ានគឺជាព្រឹត្តិការណ៍ដ៏ធំប្រចាំតំបន់អាស៊ីអាគ្នេយ៍និងជាវេទិកាដ៏សំខាន់សម្រាប់សហគមន៍ធុរកិច្ចជួបពិភាក្សាដោយផ្ទាល់ជាមួយនឹងថ្នាក់ដឹកនាំប្រទេសនិងប្រធានក្រុមហ៊ុនអំពីការដោះស្រាយបញ្ហាប្រឈមនៅក្នុងតំបន់អាស៊ីអាគ្នេយ៍កិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគអាស៊ានឆ្នាំ2022ទទួលបានកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានអាស៊ានអញ្ជើញជាគណៈអធិបតីនិងថ្លែងសន្ទរកថាបើកកិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគអាស៊ាននៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2022វេលាម៉ោង 8:30 នាទីព្រឹកនៅសន្តាគារ Sofitel ភូគីត្រាភ្នំពេញមូលបត្រនៃកិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគអាស៊ានឆ្នាំនេះគឺអនុលោមទៅតាមមូលបត្ររដ្ឋាភិបាលអាស៊ានរួមគ្នាធ្វើដោះស្រាយបញ្ហាប្រឈមទាំងអស់គ្នាតំបន់អាស៊ីអាគ្នេយ៍កំពុងតែស្ថិតនៅក្នុងពេលវេលាដ៏ប្រឈមឥទ្ធិពលនៃភូមិសាស្ត្រនយោបាយការកើនឡើងនៃអតិផរណាការរាំងស្ទះខ្សែច្រវាក់ផ្គត់ផ្គង់និងកម្រិតខុសៗគ្នានៃការបើកឡើងវិញនៃសេដ្ឋកិច្ចបង្កជាការលំបាកសម្រាប់ឆ្នាំ2022ដោយសារតែសេដ្ឋកិច្ចកំពុងតែព្យាយាមជំនះត្រឡប់មកសភាពដើមវិញគឺជាការចាំបាច់ដែលយើងត្រូវសហការគ្នាមិនត្រឹមតែរួមគ្នាដោះស្រាយបញ្ហាប្រឈមប៉ុណ្ណោះទេគឺថែមទាំងរួមគ្នារៀបចំអនាគតផងដែរដែលមានលក្ខណៈ Digital និងមិនប៉ះពាល់ដល់អាកាសធាតុផ្អែកលើគោលការណ៍នេះកិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគអាស៊ានឆ្នាំ2022បានលើកយកប្រធានបទចំនួន4មកពិភាក្សាស៊ីជម្រៅដែលចូលរួមដោយអ្នកជំនាញមកពីប្រទេសអាស៊ាននិងដៃគូសន្ទនាអាស៊ាន 1. ភូមិសាស្ត្រនយោបាយនិងសេដ្ឋកិច្ចអាស៊ាន 2. កិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយតំបន់អាស៊ាននិងការវិនិយោគនៅអាស៊ាន 3. ការត្រៀមសម្រាប់ Digital អាស៊ាន 4. អាស៊ានដែលបៃតងជាងមុននិងប្រកបទៅដោយចីរភាពប្រមុខរដ្ឋាភិបាលអាស៊ានដែលផ្ដល់កិត្តិយសអញ្ជើញចូលរួមថ្លែងសន្ទរកថាគន្លឹះនៅក្នុងកិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគអាស៊ានរួមមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានអាស៊ានអញ្ជើញជាគណៈអធិបតីដ៏ខ្ពង់ខ្ពស់ថ្លែងសន្ទរកថាបើកកិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគអាស៊ានខ្ញុំពិតជាមានសេចក្តីសប្បុរសដែលបានចូលរួមជាអធិបតីក្នុងពិធីបើកកិច្ចប្រជុំកំពូលធុរកិច្ច
និងវិនិយោគអាស៊ានឆ្នាំ2022ក្រោមមូលបត្រអាស៊ានរួមគ្នាធ្វើដោះស្រាយបញ្ហាប្រឈមទាំងអស់គ្នាខ្ញុំក៏មានសេចក្តីរីករាយដែលកត់សម្គាល់ឃើញថាព្រឹត្តិការណ៍ថ្ងៃនេះទទួលបានការចាប់អារម្មណ៍និងមានការចូលរួមពីបុគ្គលសំខាន់ៗដែលនឹងផ្ដល់អនុសាសន៍ល្អៗសម្រាប់ជាធាតុចូលក្នុងការកំណត់អត្ថិភាពការងារក៏ដូចជាកំណត់នៅវិធានការសំខាន់ៗដើម្បីដោះស្រាយនៅបញ្ហាដែលយើងទាំងអស់គ្នាកំពុងតែជួបប្រទះបន្ថែមលើនេះខ្ញុំកត់សម្គាល់ផងដែរថាប្រធានបទដែលត្រូវបានជ្រើសរើសសម្រាប់កិច្ចប្រជុំកំពូលនេះមានលក្ខណៈស្របទៅនឹងមូលបត្ររបស់កម្ពុជាក្នុងនាមជាប្រធានអាស៊ានក្នុងគោលបំណងពន្លឿននិងសម្របសម្រួលនៅកិច្ចខិតខំប្រឹងប្រែងជារួមរបស់អាស៊ានដើម្បីធ្វើឲ្យកាន់តែស៊ីជម្រៅនៅរបៀបវារៈសមាហរណកម្មសេដ្ឋកិច្ចនិងការកសាងឡើងវិញប្រកបដោយបរិយាបន្នភាពប្រកួតប្រជែងភាពធន់រឹងមាំនិងសមត្ថភាពក្រោយវិបត្តិ COVID-19 ជាការពិតយើងទាំងអស់គ្នាត្រូវសហការគ្នាដើម្បីធានាថាអាស៊ាននៅតែជាតំបន់ដែលមានភាពទាក់ទាញនិងរស់រវើកសម្រាប់ការធ្វើពាណិជ្ជកម្មនិងការវិនិយោគខ្ញុំសូមប្រកាសបើកកិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគអាស៊ានឆ្នាំ2022ចាប់ពីពេលនេះតទៅសូមអរគុណសន្ទរកថាគន្លឹះរបស់ឯកឧត្តមភូមីអូគីស៊ីដានាយករដ្ឋមន្ត្រីជប៉ុន日本国内閣総理大臣の岸田文雄です。本日は ASEAN を代表する経済界政府の皆様方の前でご挨拶する機会をいただき、心から御礼申し上げます。パンデミック、ロシアによるウクライナ侵攻、世界的な物価高など、さまざまな困難を乗り越え、アジアをさらなる成長軌道に乗せる。単に成長するだけではなく、社会課題の解決により持続可能性を両立させる。このために、日本は ASEAN への投資の拡大、経済連携協定やインフラ整備、安定的なサプライチェーン構築などによる連結性の向上に取り組んでいきます。ឯកឧត្តម Charles Michel ប្រធានក្រុមប្រឹក្សាសហភាពអឺរ៉ុប Ladies and gentlemen, dear friends, this is an important year for EU-ASEAN relations. We are celebrating 45 years of EU-ASEAN dialogue. And next month, we will welcome ASEAN leaders to Brussels for our EU-ASEAN summit. In a few days, I will visit Cambodia at the invitation of Cambodian Prime Minister Hun Sen, where I will attend the East Asia Summit as a guest of chair. Ladies and gentlemen, our EU-ASEAN relationship is a vital partnership. Together, we are strong advocates for multilateralism and the rules-based international order. And together, we must continue to defend and strengthen our shared values and principles. These shared values of multilateral cooperation are in our DNA. We do not accept a world dominated and defined by brute force, where might makes right, where sovereign nations are invaded and their people killed by larger neighbors. We do not accept a world where war is used to destroy schools, homes and hospitals.
Russia's war against Ukraine has propelled the world into a major security crisis. And the consequences are being felt in countries across the globe, in Europe and Asia. Ladies and gentlemen, the EU and ASEAN, we need each other. We need each other to recover strong and healthy from the pandemic. We need each other to invigorate trade and strengthen our economies. And we need each other to secure our supply chains and to tackle climate change. ឯកឧត្តមដាតូលីមចុកហ៊ុយអគ្គលេខាធិការអាស៊ាន Mr. Nick Okna Ketming, Chairman of the ASEAN Business Advisory Council, Excellency, distinguished guests, ladies and gentlemen, a very good morning to all of you. I would like to thank the ASEAN Business Advisory Council for the opportunity to speak at this important event. The past 5 years have been highly dynamic, with optimism brought about by rapid economic growth, followed by the sweeping impact of COVID-19 pandemic. Today's global volatility remains a supply chain disruption, drive up food and fuel prices, resulting in inflation around the globe. Developed economies has responded by tightening monetary policy, which is in turn has affected capital flows and exacerbated vulnerability in developing economies, including ASEAN member states. It is indeed not an easy time for our businesses. In this regard, ASEAN will continue to work hand in hand with our businesses and people to restore progress and build a resilient. Distinguished guests, ladies and gentlemen, ASEAN has promptly recognized the importance of whole our community approach in mitigating the impact COVID-19 crisis. ASEAN Comprehensive Recovery Framework, also known as SCRF, was developed as an exit strategy for the pandemic. Today, with more than half of the initiative under the framework has been completed, ASEAN forged ahead with implementing the remaining initiative under the 5 broad strategies on healthcare, human security, economic integration, digital transformation, and sustainability. Subsequently, ASEAN economy showed signs of turnaround in 2021. Domestic demand recovers following effective vaccination rollout and border reopening. Trade activities grew by 25.1% to $3.3 trillion, while investment increased by over 42%, mainly in finance and the manufacturing sector.ឯកឧត្តម Pham Minh Chinh នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាម Một ASEAN đoàn kết, thống nhất, phục hồi nhanh và ứng phó hiệu quả với những thách thức toàn cầu trong một thế giới bất định. Thay mặt chính phủ Việt Nam, tôi xin gửi tới toàn thể quý vị lời chào trân trọng, lời thăm hỏi thân thiết và lời chúc mừng tốt đẹp nhất. Chúc quý vị đại biểu sức khỏe, hạnh phúc và thành công. Xin trân trọng cảm ơn.
ឯកឧត្តម General ប្រយុទ្ធច័ន្ទអូចានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃ ท่านผู้นำและรัฐมนตรีจากประเทศสมาชิกอาเซียนท่านประธานสภาที่ปรึกษาธุรกิจอาเซียนสมาชิกสภาที่ปรึกษาธุรกิจอาเซียนและแขกผู้มีเกียรติทุกท่านผมรู้สึกยินดีที่ได้รับเชิญให้มาร่วมแสดงวิสัยทัศน์ในการประชุมสุดยอดธุรกิจและการลงทุนอาเซียนอีกครั้งในปีนี้ภายใต้หัวข้ออาเซียนที่มีความพร้อมด้านดิจิทัลซึ่งเป็นประเด็นที่รัฐบาลไทยและอาเซียนให้ความสำคัญเป็นลำดับต้นโดยเฉพาะการขับเคลื่อนการพัฒนาเศรษฐกิจและสังคมในยุคหลังโควิด -19 ในช่วง 2-3 ปีที่ผ่านมาความท้าทายต่างๆทั้งด้านสาธารณสุขและเศรษฐกิจเป็นปัจจัยเร่งที่ทำให้เทคโนโลยีดิจิทัลกลายเป็นวิถีชีวิตความจำเป็นและความอยู่รอดของหลายๆภาคส่วนโดยเฉพาะภาคธุรกิจตั้งแต่ปี 2562 เป็นต้นมาอาเซียนเล็งเห็นถึงความสำคัญของการขับเคลื่อนการเปลี่ยนผ่านสู่ดิจิทัลจึงได้ส่งเสริมความร่วมมือด้านนี้อย่างจริงจังผ่านการจัดทำแผนงานต่างๆตั้งแต่แผนแม่บทอาเซียนด้านดิจิทัลคศ 2025 จนถึงแผนยุทธศาสตร์อาเซียนในประเด็นการปฏิวัติอุตสาหกรรมครั้งที่ 4 และแผนงานบรรดาเสรีเบกวันซึ่งล้วนแต่มีเป้าหมายสำคัญในการทำให้อาเซียนเป็นประชาคมที่มีความพร้อมด้านดิจิทัลในทุกมิติและสามารถเก็บเกี่ยวประโยชน์จากเทคโนโลยีดิจิทัลอย่างเต็มที่ ឯកឧត្តម Rishi Sunak នាយករដ្ឋមន្ត្រីរបស់ប្រទេសអង់គ្លេស I'm sorry I can't be with you today, but I'm looking forward to visiting the region later this month for the G20 summit. And I wanted to send this message to tell you just how much of a priority ASEAN is for me as Prime Minister of the United Kingdom. The eyes of the world are on your countries. You are key security partners in an uncertain world, and we must stand united in support of Ukraine in the face of Russia's aggression. You are the engines of global growth when economic headwinds are strengthening. And you are at the forefront of technological innovation which is shaping the future for us all. In the UK, we are proud of our historic ties to this region. And as we mark our first year as an ASEAN dialogue partner, I'm even more excited about what the future has in store. ឯកឧត្តម Ferdinand Marcos Jr. ប្រធានាធិបតីសាធារណរដ្ឋហ្វីលីពីន More than 5 decades ago, our ASEAN leaders pledged with unity and with resolve to strive for development, navigate the path to peace and be bound by equality, solidarity and goodwill. The ASEAN Declaration has since guided our vision of shared future. Our pledge and ties become even more important amid these troubled times. The transnational challenges that our countries face call for a strategic, holistic and united front involving the business sector, one of our indispensable partners in development. As we enter a post-pandemic future, we endeavor to achieve a digital ASEAN community, more connected toward an integrated future, ready to respond to the challenges in pursuing inclusive growth and climate change mitigation. The Philippines continues to be committed to the ASEAN in treading the path to overcome such challenges. In our work to make our economy competitive and to thrive, we acknowledge that we have to pave the way for our country's industrial transformation. We strive for an inclusive and sustainable industrial development. ឯកឧត្តម Joko Widodo ប្រធានាធិបតីសាធារណរដ្ឋឥណ្ឌូនេស៊ី Bapak Ibu, para pebisnis di kawasan yang saya hormati, kita bersyukur bahwa situasi ekonomi di kawasan Asia Tenggara tidak seburuk kondisi ekonomi dunia. Dunia sedang menghadapi banyak tantangan, disrupsi rantai pasok, kenaikan inflasi, tingginya harga komoditas pangan, energi, dan pupuk, bahkan dunia terancam resesi pada tahun 2023. Kawasan Asia Tenggara masih cukup stabil. IMF memproyeksikan pertumbuhan ekonomi Asia Tenggara tahun depan sebesar 4,3%.
ថ្លែងនៅក្នុងឱកាសនៃកិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគអាស៊ានអ្នកអង្គការគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាប្រធានក្រុមប្រឹក្សាពិគ្រោះនយោបាយធុរកិច្ចអាស៊ានមានប្រសាសន៍ថានេះគឺជាលើកដំបូងនៅក្នុងរយៈពេល2ឆ្នាំកន្លងទៅនេះដែលកិច្ចប្រជុំកំពូលមួយនេះអាចទទួលស្វាគមន៍ភ្ញៀវបរទេសដោយផ្ទាល់យើងខ្ញុំទន្ទឹងរង់ចាំជួបប្រជុំជាមួយនឹងប្រមុខដឹកនាំដើម្បីរាយការណ៍អំពីការងាររបស់យើងខ្ញុំនៅក្នុងរយៈពេលពេញ1ឆ្នាំការស្ដារសេដ្ឋកិច្ចបន្ទាប់ពីវិបត្តិនៅតែជាកិច្ចការអាទិភាពរបស់ក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ាននេះជាលើកទី2ហើយដែលខ្ញុំមានកិត្តិយសធ្វើជាប្រធាននៃក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានពេលកម្ពុជាជាប្រធានអាស៊ានកាលពីឆ្នាំ2012ពិភពលោកកាលនេះមានភាពខុសគ្នាពីឥឡូវច្រើននៅក្នុងសតវត្សកន្លងមកនេះ Digital ភាវូបនីយកម្មបានផ្លាស់ប្ដូរជីវភាពយើងគួរឲ្យកត់សម្គាល់វិបត្តិជំងឺរាតត្បាតសកលបានពន្លឿនល្បឿន Digital ដែលជួយដល់គុណភាពនៃជីវិតនិងបង្កើតបរិយាបន្នសេដ្ឋកិច្ច Digital អាស៊ានដើរលឿនជាងគេបង្អស់នៅក្នុងពិភពលោកទោះបីជាយ៉ាងនេះក្តីវាក៏អាចបង្កផលប៉ះពាល់ដែរហេតុនេះធុរកិច្ចនិងសង្គមត្រូវត្រៀមខ្លួនសម្រាប់អនាគតដែលមានលក្ខណៈកាន់តែ Digital នៅក្នុងកំឡុងឆ្នាំ2012ដែលកម្ពុជាជាប្រធានអាស៊ានយើងបានឃើញនៅការប្រកាសចាប់ផ្ដើមកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយតំបន់ហើយខ្ញុំមានសេចក្តីសោមនស្សរីករាយដែលឆ្នាំនេះកិច្ចប្រជុំព្រមព្រៀងមួយនេះបានចូលជាធរមានកម្ពុជាក៏បានទទួលប្រយោជន៍រួចមកហើយពីកិច្ចព្រមព្រៀងទាំងអស់នោះកិច្ចប្រជុំកំពូលធុរកិច្ចនិងវិនិយោគអាស៊ានឆ្នាំ2022បានបញ្ចប់ទៅប្រកបទៅដោយជោគជ័យនិងមានអ្នកចូលរួមជាង 1000 នាក់ពីប្រទេសអាស៊ាននិងដៃគូសន្ទនាអាស៊ាន 6. កិច្ចសន្ទនារវាងក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ាននិងប្រមុខរដ្ឋាភិបាលអាស៊ាននារសៀលថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2022វេលាម៉ោង 4:30 នាទីរសៀលអ្នកអង្គការគិតមេងប្រធានក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានដឹកនាំសមាជិកក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានចូលរួមកិច្ចសន្ទនាក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ាននិងប្រមុខរដ្ឋាភិបាលអាស៊ានដែលប្រព្រឹត្តទៅក្រោមអធិបតីដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានអាស៊ានកិច្ចសន្ទនានេះគឺជាកាតព្វកិច្ចដ៏ខ្ពង់ខ្ពស់បំផុតរបស់ក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានដែលប្រមុខដឹកនាំអាស៊ានបានប្រកល់ជូនចាប់តាំងពីឆ្នាំ2003មកដើម្បីផ្ដល់មតិយោបល់និងដាក់របាយការណ៍ជាអនុសាសន៍ជំរុញនៃការអភិវឌ្ឍសហគមន៍សេដ្ឋកិច្ចអាស៊ានឲ្យកាន់តែស៊ីជម្រៅអ្នកអង្គការគិតមេងបានលើកឡើងអំពីហានិភ័យដែលជាក្តីបារម្ភក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ាននិងសហគមន៍ធុរកិច្ចទាំងមូលគឺអាស៊ាននិងពិភពលោកទាំងមូលត្រូវប្រឈមមុខនឹងហានិភ័យជាប្រវត្តិសាស្ត្រមិនត្រឹមតែប៉ះពាល់ដល់អាជីវកម្មនិងឧស្សាហកម្មប៉ុណ្ណោះទេប៉ុន្តែថែមទាំងផ្ដល់ហានិភ័យដល់អនាគតរបស់យើងនិងអនាគតរបស់កូនចំនួនក្រោយផងដែរហានិភ័យកម្រិតទី1គឺហានិភ័យអតិភិបថ្ងៃណាដែលសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីមិនទាន់បញ្ចប់ទេមានន័យថាយើងប្រហែលជាខិតកាន់តែជិតទៅរកសង្គ្រាមនុយក្លេអ៊ែរលើសពីនេះហានិភ័យនៃការប្រែប្រួលអាកាសធាតុនិងលទ្ធភាពនៃការកើនឡើងនៃជំងឺរាតត្បាតផ្សេងទៀតកំពុងតែស្ថិតនៅមុខរបស់យើងហើយកម្រិតទី2គឺហានិភ័យសេដ្ឋកិច្ចសកលមានការលើកឡើងថាវិបត្តិសេដ្ឋកិច្ចសកលអាចនឹងកើតមានឡើងគឺគ្រាន់តែពេលវេលាមិនទាន់មកដល់តែប៉ុណ្ណោះកំណើនអតិផរណាការរាំងស្ទះនានាដែលបង្កផលប៉ះពាល់ដល់សន្តិសុខស្បៀងនិងធម្មពលកាន់តែស្ដែងឡើងជាងពេលណាទាំងអស់គួរឲ្យសោកស្ដាយដែលគម្លាតនៃការអភិវឌ្ឍនៅក្នុងចំណោមប្រជាជាតិនានាកាន់តែឃ្លាតឆ្ងាយទៅកម្រិតទី3គឺហានិភ័យនៅក្នុងតំបន់អាស៊ានយើងតែងតែប្រកាសពីភាពស្អិតរមួតនិងស្ថិរភាពរបស់អាស៊ានក៏ប៉ុន្តែបញ្ហាមីយ៉ាន់ម៉ាគឺជារបៀបរយៈដែលបញ្ចប់មិនទាន់បានភូមិសាស្ត្រនយោបាយនៃប្រទេសមហាអំណាចបានគំរាមកំហែងនាំឲ្យមានការបែកបាក់គ្នានិងបែងចែកជាប្រព័ន្ធប៉ូលសក្តិនេយកម្មនិងសមាហរណកម្មសេដ្ឋកិច្ចខណៈដែលការបោះជំហានទៅមុខហាក់ដូចជាខ្វះនៅស្មារតីអាចធ្វើបានដែលពិតជាត្រូវការយ៉ាងខ្លាំងក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ាននៅតែជឿជាក់ថាអាស៊ានមានធាតុផ្សំសំខាន់ដែលនៅតែធ្វើឲ្យយើងមានភាពទាក់ទាញយ៉ាងខ្លាំងជាឋានសួគ៌វិនិយោគ
ដោយពាក្យថាជុះភ្លៀងធ្វើឲ្យអ្នកបើកនាវាកាន់តែមានជំនាញអាស៊ានមានប្រជាជនវ័យក្មេងនិងមានផ្នត់គំនិតបែបបច្ចេកវិទ្យាកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយនៅក្នុងតំបន់អាស៊ាប់ប្រមុខដឹកនាំអាស៊ានអាចដោះស្រាយបាននៅបញ្ហាជំងឺរាតត្បាតសកលនិងនាំសេដ្ឋកិច្ចឲ្យត្រឡប់ទៅរកភាពរីកចម្រើនឡើងវិញចំណាប់អារម្មណ៍ខ្លាំងពីប្រទេសអភិវឌ្ឍចង់ក្លាយជាដៃគូសន្ទនាអាស៊ានបានដាក់ចេញនូវសេចក្តីថ្លែងការណ៍គោលការណ៍និងក្របខ័ណ្ឌនានារួចរាល់ចំពោះបញ្ហាប្រឈមគឺត្រង់ថាធ្វើដូចម្តេចដើម្បីធ្វើឲ្យសេចក្តីថ្លែងការណ៍ទាំងនោះដំណើរការនិងអនុវត្តប្រកបទៅដោយប្រសិទ្ធភាពអ្នកអង្គការគិតមេងបានរាយការណ៍ជូនប្រមុខរដ្ឋាភិបាលអាស៊ានអំពីអនុសាសន៍របស់ក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានខាងក្រោម 1. ក្នុងកម្រិតគោលការណ៍កក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានគាំទ្រយ៉ាងពេញទំហឹងចំពោះមជ្ឈភាពនិងសាមគ្គីភាពអាស៊ាននិងអាស៊ានរួមគ្នាធ្វើដោះស្រាយបញ្ហាប្រឈមទាំងអស់គ្នាខអាស៊ានត្រូវបញ្ចេញសម្លេងអំពីការបញ្ចប់ជាបន្ទាន់នៅអរិយភាពរវាងអ៊ុយក្រែនរុស្ស៊ីនិងអនុញ្ញាតឲ្យមានការចាប់ផ្ដើមចរចាដោយសន្តិវិធីនិងតាមរយៈការទូតកអាស៊ានត្រូវតែបន្តធ្វើជាចំណុចស្នូលសម្រាប់ប្រព័ន្ធពាណិជ្ជកម្មដែលមានលក្ខណៈបើកចំហស្មើភាពនិងពហុភាគីប្រកបដោយការទទួលខុសត្រូវប្រកាន់ភ្ជាប់នៅវិធានការច្បាប់ខបន្តជំរុញកែតម្រង់ ESG បរិស្ថានសង្គមនិងអភិបាលកិច្ចតាមរបៀបយុត្តិធម៌និងប្រកបដោយចីរភាពពិតប្រាកដ 2. នៅក្នុងកម្រិតប្រតិបត្តិការកក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានស្នើប្រមុខដឹកនាំអាស៊ានដាក់សហគមន៍សេដ្ឋកិច្ចអាស៊ានជាចំណុចអាទិភាពនៅក្នុងរបៀបវិរៈសេដ្ឋកិច្ចជាតិនិងស្នើផ្ដល់អំណាចដល់ក្រសួងដើម្បីជួយសម្រេចឲ្យបានកាន់តែលឿននៅសេដ្ឋកិច្ចដែលធន់ទៅនឹងវិបត្តិទាំងកម្រិតជាតិនិងតំបន់តាមរយៈសមាហរណកម្មសុខដុមនីយកម្មសេដ្ឋកិច្ចកាន់តែស៊ីជម្រៅបើមិនដូច្នេះទេគ្មាននរណាអាចជួយបានឡើយនៅក្នុងស្ថានភាពដ៏មិនប្រាកដប្រជាបែបនេះជាពិសេសចំពោះកម្លាំងពលកម្មនិងសហគ្រាសមីក្រូសហគ្រាសធុនតូចនិងមធ្យមក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានបានធ្វើបទបង្ហាញជូនរដ្ឋមន្ត្រីសេដ្ឋកិច្ចហិរញ្ញវត្ថុសុខាភិបាលនិងរដ្ឋមន្ត្រីផ្សេងទៀតរបស់អាស៊ាននៅអនុសាសន៍លម្អិតបន្ថែមទៀតនិងស្នើដោយទទូចដល់ប្រមុខដឹកនាំអាស៊ានតាមរយៈរដ្ឋមន្ត្រីដើម្បីនាំយកនៅអនុសាសន៍នានាដែលនៅមិនទាន់បានអនុវត្តនៅឡើយគឺបំលែងពីគំនិតឲ្យទៅជាការអនុវត្តជាក់ស្ដែង 3. ក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ាននិងដៃគូធ្វើការរួមគ្នានៅកម្រិតមូលដ្ឋានទិដ្ឋភាពរួមដែលក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានកំពុងធ្វើការនៅថ្នាក់មូលដ្ឋានគឺមិនមែនជាក្លឹបសម្រាប់តែនិយាយនោះទេក្រុមប្រឹក្សានេះចូលជ្រៅទៅក្នុងវិស័យយុទ្ធសាស្ត្រតាមរយៈការអនុវត្តគម្រោងនានា 7. ពិធីលៀងសាយភោជដែលរៀបចំដោយសម្ដេចតេជោហ៊ុនសែននារាត្រីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2022អ្នកញ៉ាគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាប្រធានក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានបានអញ្ជើញចូលរួមពិធីលៀងសាយភោជដែលរៀបចំដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជូនប្រមុខរដ្ឋាភិបាលនៃអាស៊ាននិងមេដឹកនាំពិភពលោកដទៃទៀតដែលបានចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី40និងទី41និងកិច្ចប្រជុំកំពូលពាក់ព័ន្ធ